بسم الله الرحمن الرحيم. الحمد لله رب العالمين، والعاقبة للمتقين، ولا عدوان إلا على الظالمين. السلام عليكم ورحمة الله وبركاته. الحمد لله ថ្ងៃនេះយើងចូលដល់ហាឌីសទី313តទៅទៀតនៅក្នុងគីតាបរិយ៉ាឌុសលីហ៊ីននេះហើយយើងតពីចំពោះពីមុនស្ដីអំពីភាពកតញ្ញូចំពោះឪពុកម្ដាយចូលយើងមើលនៅក្នុងហាឌីសនេះعن أبي هريرة رضي الله عنه قال قال رسول الله صلى الله عليه وسلم لا يجزي ولد والدا إلا أن يجده مملوكا فيشتريه فمعتقه رواه مسلم ชนยมเณรของหะดีษนี้ตาอ์นบีศ็อลลัลลอฮุอะลัยฮิวะซัลลัมปรับยังอย่างดึกไหนคะอัมปีอบีฮุรอยเราะห์รอฎิยัลลอฮุอันบานิเจทารอซูลุลลอฮ์ศ็อลลัลลอฮุอะลัยฮิวะซัลลัมบานมีประสาทาลายะจะซีวะลาดุนวาริดันอิลลาอัยยะจะดะฮูมัมลูกันកូនមិនអាចសងគុណឪពុកម្ដាយរួចឡើយលុះត្រាតែកូនឃើញឪពុកជាទេសកគេព្រោះសម័យមុនមានទេសកតាមវិធីដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យអាចថានៅពេលណាដែលសង្គ្រាមកើតឡើងរវាងអ៊ីស្លាមនិងអ្នកកាហ្វៀរហើយអ្នកអ៊ីស្លាមឈ្នះនៅក្នុងសង្គ្រាមរឹបអូសបានទាំងមនុស្សទាំងសម្ភារៈទាំងទ្រព្យសម្បត្តិទាំងផ្ទះសម្បែងដីធ្លីឬមួយក៏សัตว์ពាហនៈផ្សេងផ្សេងរឹបអូសបានធ្វើជាជ័យភ័ណ្ឌទាំងអស់អញ្ចឹងជ័យភ័ណ្ឌនេះហើយដែលច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យខណៈដែលជ័យភ័ណ្ឌបែបនេះអ៊ីស្លាមមិនអនុញ្ញាតឲ្យសម័យមុននបីមូហាម៉ាត់សល្លឡោះអាឡៃហ៊ីវ៉ាសឡាមនោះទេជ័យភ័ណ្ឌដែលរឹបអូសបានពីពួកកាហ្វៀតដែលឈ្នះក្នុងសង្គ្រាមនឹងច្បាប់អ៊ីស្លាមអនុញ្ញាតឲ្យបានចុងប្រសិនណាបើអ៊ីស្លាមតបអ៊ីស្លាមឈ្នះទៅលើតបកាហ្វៀតហើយរឹបអូសបានទាំងមនុស្សចាប់មនុស្សអញ្ចឹងអ៊ីម៉ាំក៏មើលមេតបនោះក៏ចាត់ចែងថាតើមនុស្សត្រូវសម្លាប់ឬមួយក៏ត្រូវធ្វើជាទេសកលឬមួយក៏ត្រូវលួសជួយលួចកាក់មកវិញឬក៏ប្រឡែងទៅវិញដោយមិនទទួលយកសំណងអ្វីអញ្ចឹងអ្នកដឹកនាំក៏ធ្វើការជ្រើសរើសប្រសិនណាបើជ្រើសរើសទៅឃើញថាអ្នកទាំងអស់នោះត្រូវធ្វើជាទេសកលចឹងត្រូវយកអ្នកទាំងអស់នោះធ្វើជាទេសកដាច់ថ្លៃរបស់អ្នកអ៊ីស្លាមមកហើយសម័យមុនមានតែបើសម័យយើងនេះអត់មានទេណាមិនមែនមានថាគេមកស៊ីឈ្នួលយើងមួយថ្ងៃឬក៏ពីរថ្ងៃយើងចាត់ទុកថាគេជាទេសកដាច់ថ្លៃរបស់យើងមិនអាចទេមិនបានទេណាសម័យមុនមានតែសម័យយើងនេះមិនមានទេម្ដងទៀតណាឡាយាជីវ៉ាឡាដុនវ៉ារីដានអ៊ីលាអៃយាជីដាហ៊ូមមឡូកានកូនមិនអាចសងគុណឪពុកម្ដាយរួចឡើយលុះត្រាតែកូនឃើញឪពុកជាទេសកគេចង់និយាយថាគុណឪពុកម្ដាយបើទោះបីជាកូននេះអត់ខំសងយ៉ាងណាក៏ដោយក៏វាអត់អស់ដែរក៏វាមិនស្មើនឹងឪពុកម្ដាយធ្វើដាក់កូនដែរឪពុកម្ដាយណាគាត់ចិញ្ចឹមបីបាច់ថែរក្សាកូនរបស់គាត់ឪពុកគាត់រកស៊ីចិញ្ចឹមគាត់មើលការខុសត្រូវគាត់ណែនាំគាត់ធ្វើអ្វីៗគ្រប់យ៉ាងដើម្បីគ្រួសាររបស់គាត់នឹងកូនរបស់គាត់អញ្ចឹងនៅពេលណាដែលកូននេះចង់សងគុណឪពុកម្ដាយរបស់ខ្លួនចង់សងគុណឪពុកនេះគឺសងគុណមិនរួចទេព្រោះគុណឪពុកម្ដាយគឺធំធេងមែនទែនកន្លែងនេះនៅពីប្រាប់អ៊ីឡាអៃយ៉ាជីដាហ៊ូមមលូកានលុះត្រាតែកូនឃើញឪពុកជាទេសកគេឧទាហរណ៍ថាបើឪពុករបស់ខ្លួនជាទេសកណាមិនអាចនឹងធ្វើអ្វីបានដោយខ្លួនឯងទេព្រោះទេសកធ្វើសម្រាប់ចៅហ្វាយនាយរបស់ខ្លួនអ្វីអ្វីគ្រប់យ៉ាងគឺសម្រាប់ចៅហ្វាយនាយទាំងអស់រកស៊ីក៏ដោយធ្វើការងារក៏ដោយគឺសម្រាប់ចវាយគ្នាទាំងអស់មិនមែនរកស៊ីដើម្បីយកមកទុកខ្លួនឯងអត់ទេព្រោះធ្វើការឲ្យចវាយនេះរបស់ខ្លួន
ហ្វាយស្តារីយ៉ាហ៊ូហ្វាយូអតិការួចក៏ទិញហើយដោះលែងឲ្យមានសេរីភាពមានន័យថាប្រសិនបើកូនឃើញឪពុកស្ថិតនៅក្នុងស្ថានភាពបែបនេះណាចង់ធ្វើល្អដាក់ឪពុករបស់ខ្លួនប្រសិនបើមានលុយទិញឪពុកណាទិញពីចៅហ្វាយនាយឧទាហរណ៍ថាបើចៅហ្វាយគាត់លក់ទេសកោដែលជាឪពុករបស់ខ្លួនចំនួនប្រមាណឧទាហរណ៍តែចំនួនប៉ុណ្នេះឬក៏ប៉ុណ្នោះទៅអញ្ចឹងនៅពេលណាដែលកូនគាត់មានលទ្ធភាពទិញឪពុករបស់គាត់ហើយដោះលែងឪពុកឲ្យមានសិទ្ធិសេរីភាពនោះបានកូនសងកូនឪពុកម្ដាយរួចសោះបានកូនក៏ចង់និយាយថាកូនឪពុកម្ដាយវាធំធ្វើយ៉ាងណាក៏អត់រួចដែរណាក៏មិនស្មើនឹងគុណឪពុកម្ដាយចំពោះកូនដែរអញ្ចឹងតើតើកូននេះឃើញឪពុកម្ដាយរបស់ខ្លួនជាទេសកររបស់គេហើយដោះលែងឲ្យមានសិទ្ធិសេរីភាពអាហ្នឹងបានគាត់សងគុណឪពុករបស់គាត់រួចហើយនឹងប្រសិនបើឪពុករបស់គាត់ជាទេសកនៅក្នុងសម័យមុនមានដូចនិយាយមិនចឹងអញ្ចឹងក្នុងហាឌីសនេះបង្ហាញថាយើងត្រូវតែធ្វើល្អដាក់ឪពុករបស់យើងម្ដាយរបស់យើងពីព្រោះគាត់មានតួនាទីថែរក្សាចិញ្ចឹមបីបាច់យើងជាកូនរបស់គាត់ឪពុកដូចនិយាយមិនចឹងគាត់រកស៊ីមើលការខុសត្រូវការងារផ្សេងផ្សេងគឺលើឪពុកហើយក៏ទទួលខុសត្រូវទៅលើកូនរបស់គាត់និងគ្រួសាររបស់គាត់ឯម្ដាយក៏អញ្ចឹងដែរគាត់មានតួនាទីមើលការខុសត្រូវទៅលើកូនរបស់គាត់ទៅលើសមាជិកណាដែលក្រោមអាវ៉ាតរបស់គាត់ដែរអញ្ចឹងកូនត្រូវតែធ្វើល្អដាក់ឪពុកម្ដាយរបស់ខ្លួនឪពុកម្ដាយធម្មតាមិនចង់ឲ្យកូនអាក្រក់ទេណាចង់ឲ្យតែកូនល្អចង់ឲ្យតែកូននឹងមានសីលធម៌ចង់ទៅឲ្យតែកូននឹងចេះដឹងនៅក្នុងសង្គមពួកឪពុកខំរោខំគ្រប់គុំមកក្នុងគ្រួសារអញ្ចឹងឲ្យកូនរៀនសូត្រឲ្យកូនធ្វើអ្វីៗដែលដែលជាប្រការល្អហើយឲ្យក្លាយជាមនុស្សល្អអញ្ចឹងយើងជាកូននេះត្រូវតែដឹងគុណឪពុកម្ដាយរបស់យើងណាមិនត្រូវរំលងគុណមិនត្រូវទៅហៅថាធ្វើអ្វីដែលឪពុកម្ដាយរបស់យើងប្របាចិត្តនោះទេហាដាវ៉ាសលឡាហូអាឡានាប៊ីណាមូហាំម៉ាត់وعلى آله وصحبه وسلم عليكم ورحمة الله وبركاته